ទាំងអស់គ្នាប្រាកដជាដឹងហើយមែនអត់ថាការចាយវាយបែប digital គឺពិតជាពេញនិយមមែនឥឡូវនេះព្រោះវាផ្ដល់ភាពងាយស្រួលទៅដល់អតិថិជនហើយជួយជៀសវាងបញ្ហាដូចជាលុយល្ហែកលុយខូចហើយលុយចាស់ចាស់ថែមទៀតផងដូចនេះហើយទើបខ្ញុំជ្រើសរើសប្រើប្រាស់ជាមួយនឹងម៉ាស៊ីន POS PPC Bank ដែលជាជម្រើសស័ក្តិសមបំផុតក្នុងការគ្រប់គ្រងចំណូលក៏ដូចជាការទូទាត់ប្រាក់សម្រាប់អាជីវកម្មរបស់លោកអ្នកមិនថាការទទួលប្រាក់ពីអតិថិជនក្នុងស្រុកឬអន្តរជាតិតាមរយៈ KHQR ពីគ្រប់ធនាគារដែលជាសមាជិកបាគងឬប័ណ្ណ Visa គ្រប់ប្រភេទដូចជា Visa, Mastercard, UPI, Diners Club, Discover, JCB, CSS និង PayOn។ មិនត្រឹមតែប៉ុណ្ណោះរាល់ការទូទាត់ PPC Bank នឹងផ្ញើសារទៅក្រុម Telegram របស់អ្នកភ្លាមៗដោយមិនចាំបាច់ស្នើសុំផ្ទៀងផ្ទាត់ឬថតទុកនៅការទូទាត់របស់អតិថិជនទៀតនោះឡើយចំណែកម្ចាស់អាជីវកម្មវិញក៏អាចត្រួតពិនិត្យមើលរបាយការណ៍សង្ខេបបានលើឧបករណ៍ឆ្លាតវៃផ្សេងៗបានគ្រប់ពេលវេលាគ្រប់ទីកន្លែងផងដែរស្នើសុំឥឡូវនេះតាមរយៈកម្មវិធី PPC Bank Mobile ឬតាមលេខទូរស័ព្ទខាងលើនេះ។